ភិវឌ្ឍសមត្ថភាពស្ត្រីសមត្ថភាពរបស់ស្ត្រីតាមរយៈការរៀបចំនិងអនុវត្តនៅផែនការអ្នកបន្តវេនជាស្ត្រីនិងអភិវឌ្ឍសមត្ថភាពស្ត្រីដើម្បីត្រៀមខ្លួនទទួលមុខតំណែងនិងអនុវត្តការងារផែនការយុទ្ធសាស្ត្រទី4គឺបង្កើតបរិយាកាសអំណោយផលនៅកន្លែងធ្វើការងារសម្រាប់ស្ត្រីតាមរយៈការបង្កើតទីរដ្ឋឋានដែលបង្កលក្ខណៈងាយស្រួលដល់បុគ្គលិកពិសេសស្ត្រីអាចមកបម្រើការងារនៅពេលដែលមានកូនតូចនិងស្រួលឲ្យមានបទបានតាក់ទងទៅម៉ោងធ្វើការការងាររបស់ស្ត្រីផងដែរផែនការយុទ្ធសាស្ត្រទី4គឺការបញ្ជ្រាប gender ទៅក្នុងការទៅក្នុងកំណែទម្រង់ជារយៈពេលវែងតាមរយៈការបញ្ជ្រាប gender នៅក្នុងនីតិវិធីជ្រើសរើសបុគ្គលិកនិងការរៀបចំយុទ្ធសាស្ត្របង្កើនចំនួនមន្ត្រីជ្រើសរើសថ្មីជាស្ត្រីក្នុងរដ្ឋបាលថ្នាក់ក្រោមជាតិហើយផែនការយុទ្ធសាស្ត្រទាំងអស់នេះគឺយើងឃើញថាស្ត្រីក្នុងមុខតំណែងគ្រប់គ្រងរដ្ឋបាលនៅថ្នាក់ខេត្តត្រូវបង្កើនឲ្យរហូតដល់ 20% និងស្ត្រីក្នុងមុខតំណែងគ្រប់គ្រងថ្នាក់រដ្ឋបាលនៅស្រុកខណ្ឌត្រូវបង្កើនរហូតដល់ 25% ដែរការបង្កើននេះភាគច្រើនជាការជំនួសមុខតំណែងចូលនិវត្តរបស់បុរសចាទាំងអស់នេះហើយគឺជាយើងឃើញថារាជរដ្ឋាភិបាលកំពុងតែឲ្យវត្តមានស្ត្រីកើនឡើងដើម្បីលើកស្ទួយស្ត្រីដើម្បីឲ្យវាដើម្បីឲ្យឈានទៅរកការអភិវឌ្ឍក៏សមភាព gender ទាំងអស់គ្នាផងដែរចាថ្ងៃនេះផងដែរគឺជាថ្ងៃប្រហ័សដែលយើងបានលើកយកប្រធានបទមួយមកជជែកពិភាក្សាដែលមានចំណងជើងថាផែនការអភិវឌ្ឍឃុំសង្កាត់តាក់ទងទៅនឹងស្ត្រីនិងកុមារដែលមានការចូលរួមពីសំណាក់វាគ្មិន3រូបគឺទី1លោកស្រីប្រកវណ្ណីជាអ្នកប្រឹក្សាឯករាជ្យផ្នែក gender ចានេះខ្ញុំសូមជម្រាបសួរលោកស្រីចាជម្រាបសួរចាវាគ្មិន2រូបទៀតគឺមកពីខេត្តត្បូងឃ្មុំនិងខេត្តតាកែវទី1គឺលោកស្រីអៀងចន្ទធីជាក្រុមប្រឹក្សាឃុំសង្កាត់ឃុំអំពិលសាពតស្រុកអូររាំងអូវខេត្តត្បូងឃ្មុំខេត្តត្បូងឃ្មុំដែលមានមុខតំណែងជាសមាជិកទី4នៃគណៈបក្សសង្គ្រោះជាតិចាដែលបងខ្ញុំជម្រាបសួរផងដែរចាម្នាក់ទៀតគឺលោកស្រីមាសមិថុនាដែលគាត់ជាក្រុមប្រឹក្សាឃុំសង្កាត់ឃុំជីខ្មាស្រុកត្រាំងខេត្តតាកែវដែលគាត់មានមុខតំណែងជំទប់ទី1នៃគណៈបក្សប្រជាជនកម្ពុជាចាជម្រាបសួរបងស្រីចាហើយលោកអ្នកក៏អាចខលចូលរួមមកជជែកពិភាក្សាឬក៏សួរសិកជាសំណួរមកកាន់វាគ្មិនរបស់យើងតាមរយៈលេខទូរស័ព្ទ012 433 437 016 544 898និង015 724 171ចាក្រៅពីចំណាយឯអ្នកកំពុងតែតាមដានទស្សនាតាមរយៈសង្គមបណ្ដាញសង្គម Facebook លោកអ្នកក្រៅពីចុច Like និង Share លោកអ្នកក៏អាច Comment ជាមតិយោបល់ពេលនៅក្រុមការងាររបស់យើងនឹងលើកជាមតិលើកមតិយោបល់របស់លោកអ្នកមកពិភាក្សាជាមួយនឹងវិក្មិនរបស់យើងផងដែរចាចង់ដឹងថាផែនការបន្តរបស់ពួកគាត់ដែលបានសន្យាដោយឡែកនឹងគាត់នឹងមានផែនការអ្វីបន្តហើយមានភាពលំបាកហើយផលលំបាកនិងភាពងាយស្រួលអ្វីខ្លះដែលគាត់មកកាន់ផ្នែកស្ត្រីនិងកុមារហើយមានឆន្ទៈបែបណាក្នុងការបម្រើការងារតាក់ទងនឹងស្ត្រីកុមារហើយគាត់ចង់សំណូមពរអ្វីខ្លះទៅកាន់សហការីអ្នកធ្វើការជាមួយគាត់ឬក៏អាញាធររីរដ្ឋាភិបាលហ្នឹងចឹងនឹងថាយ៉ាងម៉េចខ្លះហើយយើងក៏មានវាគ្មិនកិត្តិយសម្នាក់មួយរូបដែលគាត់ចាំជួយផ្ដល់ប្រឹក្សានិងផ្ដល់តម្រង់ទិសដល់ពួកគាត់ផងដែរចានៅពេលនេះខណៈពេលនេះខ្ញុំសូមជួបពួកគាត់តែម្ដងចាជម្រាបសួរម្ដងទៀតបងស្រីចាទីមួយខ្ញុំចង់សួរទៅកាន់បងស្រីមកពីគណៈបកប្រជាជនកម្ពុជាមុនសិនតើចា
អឺបងអាចលើកឡើងពាក់ព័ន្ធជាមួយនឹងផែនការរបស់ម៉ាសញ្ញាដីឡែកចាក្នុងការអភិវឌ្ឍភូមិភូមិសង្កាត់ប៉ុន្តែផ្នែកបញ្ហាស្ត្រីនិងកុមារចាអត់អីអូនជំរាបសួរបងប្អូនទាំងអស់គ្នាចាក្នុងការផែនការដែលដំបូងដែលខ្ញុំនឹងធ្វើជូនគាត់នៅពេលដែលខ្ញុំជាប់ឆ្នោតហ្នឹងឥឡូវជាប់ហើយចាឥឡូវខ្ញុំបានជាប់ដូចទៅណាហើយចាខ្ញុំមិនភ្លេចគុណរបស់គាត់ទេដែលគាត់ខំលើកស្ទួយស្ត្រីណាបងបងអឺអូនចាចាគឺខ្ញុំទី1គឺខ្ញុំធ្វើសម្បត្តិអត្រានគរដ្ឋានចាអត្រានគរដ្ឋានហ្នឹងគឺមាន4ចំណុចនៅក្នុងហ្នឹងតូចតូចទៀតណាអូនចាគឺ1សម្បត្តិកំណើត2បញ្ជាក់កំណើត3សម្បត្តិចុះមរណភាពចាអឺ4សម្បត្តិអពាហ៍ពិពាហ៍ដែលអត់គិតកម្រៃពីគាត់ទេចាហ្នឹងប្រមូលផ្ដុំពួកគាត់ដែលកូនអាយុច្រើនលើពី1ឆ្នាំទៅដល់6ឆ្នាំក៏ពួកខ្ញុំអត់គិតជាវិន័យឬអ្វីទេគឺពួកខ្ញុំលួងលោមគាត់ឲ្យមកចុះថាអត្រានគរដ្ឋានគឺមានប្រយោជន៍សំខាន់ណាស់នៅក្នុងជីវិតរបស់មនុស្សម្នាក់ម្នាក់ទោះបីតើកើតមកគឺត្រូវការលុបពេលដែលគាត់ស្លាប់ទៅក៏គាត់ត្រូវការសម្បត្តិកំណើតនឹងមកដែរចាហើយខ្ញុំនឹងបង្ហាញពីស្ត្រីតម្លៃពីស្ត្រីគឺស្ត្រីម្នាក់ម្នាក់ទោះបីជាយើងគិតថាស្ត្រីគឺគ្មានតម្លៃដោយអូនបានជំរាបមុនហើយថាគ្មានតម្លៃអ្វីតែខ្ញុំមិនអាចជឿតាមនឹងទាំងស្រុងទេគឺថាស្ត្រីយើងគឺមានតម្លៃចំពោះថាបរិះធ្វើអ្វីក៏ស្ត្រីយើងអាចធ្វើអ្វីធ្វើដោយគាត់បានទាំងអស់មិនថាផ្នែកនយោបាយមិនថាផ្នែកកម្លាំងពលកម្មនិងផ្នែកអ្វីទាំងអស់ដែលបរិះធ្វើគឺស្ត្រីអាចធ្វើបានទាំងអស់ចា៎ហើយនឹងខ្ញុំនឹងខិតខំណែនាំខាងបងប្អូនយុវវ័យឲ្យគាត់បញ្ចូលឲ្យគាត់លើកនឹងលើកទឹកចិត្តគាត់ឲ្យខិតខំតស៊ូព្យាយាមពុះពៀគ្រប់ឧបសគ្គទាំងអស់ដើម្បីឈានទៅរកអនាគតដ៏ស៊ូភ្លឺស្វាងរបស់គាត់ចា៎មិនឲ្យគាត់នឹងរារែកអីអញ្ចឹងណាគាត់ជឿគេជឿឯងចិត្តចិត្តខាងថាំងស្ត្រីមិនអាចធ្វើអ្វីបានទេថាអញ្ចឹងណាថាខ្ញុំអត់ទេគឺខ្ញុំបយល់ណែនាំគាត់ឲ្យជៀសផុតពីអំពើហិង្សាគ្រឿងញៀនអីលបាយស៊ីសងគ្រឿងសង្វឹងអីទីជាពិសេសកាលណាយើងមានគ្រឿងញៀនទៅធ្វើឲ្យយើងនឹងជួបនៅឧទាហរណ៍ថាផ្លូវភេទក៏មានដែរចា៎មិនថាកុមារឬស្ត្រីយើងដូចបានក្នុង Facebook ខ្លះគាត់បានមើលឃើញខ្លះដែរថាមិនគិតថាចាស់ក្មេងទេគឺមានការតាមផ្លូវភេទនឹងក៏មានដែរខ្ញុំនឹងធ្វើឲ្យបាត់ភូមិឃុំរបស់ខ្ញុំចា៎ចា៎ចា៎ចាអរគុណបងស្រីពាក់ព័ន្ធជាមួយនឹងផលលំបាកនិងភាពងាយស្រួលវិញមានដែរឬទេដែលបងមកកាន់ផ្នែកស្ត្រីហើយកុមារនិយាយទៅនៅខើភូមិឃុំរបស់ខ្ញុំក្រោយពីបានខ្ញុំបយលគាត់ទៅអត់មានផលលំបាកអីទេគាត់លើកទឹកចិត្តចាពួកឯងគាត់ជឿជាក់លើយើងហើយយើងសកម្មក្នុងភូមិឃុំយើងហើយបានគាត់ចាឥឡូវនេះបងជាជំទប់ទី1នៅក្នុងប្រឹក្សាឃុំបងតើបងមានឆន្ទៈដូចម្ដេចទៅមុខទៀតឡូអណាត់ក្រោយបងចង់ខ្លះជាមេឃុំឬក៏មិនដែរបងមានឆន្ទៈអីផ្សេងផ្សេងខ្ញុំឆន្ទៈរបស់ខ្ញុំគឺខ្ញុំចង់ទំនាក់ទំនងល្អជាមួយស្ត្រីនិងកុមារនិងព្យាយាមលើកម្ពស់ស្ត្រីនិងកុមារដើម្បីពង្រឹងស្មារតីគាត់ធ្វើឲ្យគាត់នឹងជា
ធ្វើឲ្យគាត់នឹងទុកចិត្តខ្ញុំហើយខ្ញុំនឹងធ្វើខ្លួនខ្ញុំជាស្ត្រីគំរូនៅក្នុងមូលដ្ឋានរបស់ខ្ញុំដែរចាចាអឺមួយទៀតចង់សួរបងស្រីថាអឺយើងកាន់ផ្នែកហ្នឹងទៅយើងមិនធ្វើការជាមួយគ្នាជាមួយក្រុមប្រឹក្សាតើបងចង់ស្នំពឲ្យសហការីឬក៏សមាជិកឬក៏រដ្ឋាភិបាលធ្វើយ៉ាងម៉េចឲ្យបងកាន់តែធ្វើការងាយស្រួលចាអឺនេះជាចឹងក្រោយដែរដែលខ្ញុំស្នំពឲ្យខាងក្រុមប្រឹក្សាឃុំរបស់ខ្ញុំហ្នឹងចាទូទាំងអស់នឹងដែលមានសមាជិកនៅក្នុងនឹងទាំង CPP CNOP ណាចាចំនួន5នាក់ខ្ញុំនឹងទំនាក់ទំនងឲ្យគាត់នឹងនិយាយល្អជាមួយស្ត្រីនិងកុមារនឹងអត់ឲ្យមានភាពរើសអើងចាអត់ឲ្យគាត់យល់ពីតម្លៃពីស្ត្រីឲ្យជៀសផុតពីអំពើហិង្សានៅក្នុងគ្រួសារនឹងម្យ៉ាងទៀតឲ្យអាជ្ញាធរនៅក្នុងមូលដ្ឋាននឹងគឺសមត្ថកិច្ចនឹងជួយបន្តទៀតហើយនឹងរដ្ឋថាវិបាលឲ្យជួយលើកកម្ពស់ស្ត្រីយើងពាក្យថា gender គឺខ្ញុំគាត់លើកពាក្យនេះខ្ញុំសប្បាយចិត្តហើយក៏ប៉ុន្តែសូមឲ្យបងប្អូននឹងណៃខាងដៃគូពាក់ព័ន្ធហ្នឹងគាត់ជួយចាចាគាត់ជួយលើកទឹកចិត្តដល់ gender យើងទាំងអស់គ្នាផងថាបរោះធ្វើអ្វីក៏ស្ត្រីធ្វើបានដូចគ្នាដែរចាអរគុណចាអរគុណបងស្រីច្រើនណាស់ឥឡូវយើងក៏លើកទៅមើលបងស្រីអៀងចន្ទធីដែលគាត់ជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ឃុំអំពិលសពតស្រុកអូអំពិលសពតអំពិលតាពើសពើចាចាស្រុកអូរាំងអូវខេត្តត្បូងឃ្មុំដែលគាត់មានមុខតំណែងជាសមាជិកទី4ចានៃគណៈបកសង្គ្រោះជាតិចាជំរាបសួរម្ដងទៀតតែម្ដងចាអឺតើបងមានផែនការបន្ទាប់ណាខ្លះបន្ទាប់ពីបងជាប់ហើយសមាជិកទី4ហ្នឹងចាក្នុងអភិវឌ្ឍភូមិឃុំផ្នែកស្ត្រីនិងកុមារហ្នឹងចាសូមជំរាបសួរពុកម៉ែបងប្អូនបងប្អូនគ្នាខ្ញុំមិនសូវប៉ុណ្ណេះតែប៉ុន្តែខ្ញុំមានកម្រផែនការចង់ដូចថាពេលខ្ញុំចុះធ្វើការខ្ញុំនឹងជួយពង្រឹងស្ត្រីឲ្យស្ត្រីនឹងមានសមត្ថភាពឲ្យក្លាហានចាឲ្យដឹងថាខ្លួនឯងហ្នឹងមិនចាញ់បុរសទេចាទោះបីជាបុរសធ្វើការអ្វីបានស្ត្រីក៏អាចធ្វើបានដែរចាអានតែគាត់មានច្រើនមិនតែគាត់នេះគាត់ប្រហែលជាភ័យអីចឹងណាអឺផលលំបាកភាពងាយស្រួលបងមកកាន់ផ្នែកនេះមានបញ្ហាទេបងនិយាយទៅដោយថាពួកខ្ញុំមិនទាន់បានចុះធ្វើបើតែតែបានចុះជួបជាពលរដ្ឋខ្លះខ្លះចឹងមិនទាន់ដឹងថាវាលំបាកអីឬយ៉ាងណាទេចា៎តើតើគេរៀបចំផែនការឲ្យពួកខ្ញុំចុះធ្វើអីចឹងចា៎បានដឹងបានឥឡូវហ្នឹងនៅទេប៉ុន្តែបើការផលលំបាកដែរពួកខ្ញុំចុះធ្វើមិនសូវជាមានបញ្ហាហ្មងទេចាហើយភាពងាយស្រួលគាត់ជាទុកចិត្តចាគាត់មានជំនឿជឿជាក់លើពួកខ្ញុំដែរតែពួកខ្ញុំចុះជួបពួកគាត់ជួយជំរុញឲ្យដូចថាកុមារឯដែលលះបង់ការសិក្សាហ្នឹងជួយជំរុញឲ្យគាត់ទៅបានសិក្សាវិញជួយបញ្ជាក់បញ្ជាក់ឪពុកម្ដាយជួយជំរុញកូនឲ្យបានចូលសាលាវិញអញ្ចឹងណាគ្រូចាចាពាក់ព័ន្ធជាមួយនឹងគោលដៅបងខាងមុខតាឆន្ទៈបងខាងមុខឥឡូវបងជាសមាជិកទី4ហើយចាបងនឹងធ្វើអ្វីទៀតឬក៏ចង់ឡើងអីទៀតជាជំទប់ឬក៏ឯគុំអីផ្សេងផ្សេងទេក៏ប៉ុន្តែធ្វើរឿងមុខដំណែងសម្រាប់ខ្ញុំមិនជាអ្វីទេគោមិនដល់គាត់ចង់បំរើការងារដើម្បីជួយបំផុសបំផុតជាពលរដ្ឋដើម្បីឲ្យរឹងប៉ឹងឡើងចាឲ្យរឹងប៉ឹងហើយ
ឲ្យជួយសហការគ្នារឿងចង់ឲ្យបំបត្តិជាពិសេសឆ្នាំញៀនតលមកនេះគូចាចាចាហើយនឹងអង្គើហង្សាគ្រូសាចាខ្ញុំនឹងព្យាយាមខិតខំជួយបញ្ជាក់បញ្ជាគេឲ្យកន្លែងហ្នឹងចាឲ្យហើយនឹងឲ្យខាងសមត្ថកិច្ចជួយសហការធ្វើបង្ក្រាបខាងគ្រឿងញៀននេះចឹងគូចាហើយបងមានសំណុំពរអីទេទៅកាន់អ្នកធ្វើការជាមួយរដ្ឋសហការីឬក៏សមាជិកជាមួយបងហ្នឹងឲ្យគាត់ជួយទាំងអស់គ្នាទៅមិនប្រកាន់បាក់ពួកជួយសហការគ្នាក្នុងការដោះស្រាយបញ្ហាធ្វើការផ្សេងផ្សេងចាខ្ញុំមានការសំណុំពរដែរចូលធ្វើការមានការសំណុំពរដល់ក្រុមរក្សាទាំងអស់ទាំង11រូបហ្នឹងមានខាង CNOP និង CVP សូមមកជួយសហការគ្នាជួយធ្វើការទាំងអស់គ្នាកុំឲ្យមានការរើសអើងអីចឹងចាអរគុណច្រើនបងស្រីចាឥឡូវយើងងាកទៅមើលលោកស្រីប្រុកវណ្ណីដែលជាអ្នកប្រឹក្សាឯកគ្រីផ្នែក Gender ចាខ្ញុំចង់សំណួរដំបូងខ្ញុំចង់ជម្រាបសួរទៅអ្នកស្រីថាអ្នកជាប់ក្រុមអ្នកជាប់ដែលគាត់ទីកាន់ផ្នែកកុមារស្ត្រីដែលគាត់ទី1មានជំទុកទី1ហើយសមាជិកទី4ហ្នឹងតើគាត់មានត្រូវមានការជួយជ្រោមជ្រែងពីខាងណាខ្លះដែរលោកស្រីជួយជ្រោមជ្រែងជួយពួកគាត់ក្នុងការធ្វើការងារហ្នឹងចាអរគុណចាចាសមាអញ្ញាតជំរាបសួរអស់លោកប្រិមត្តទាំងអស់ដែលតាមស្ដាប់និងតាមមើលចាមើលបណ្ដាញ Facebook របស់ជាកំប្រាហើយក៏ដូចគ្នាដែរខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះវិទ្យុដែលពាក់ព័ន្ធនឹងសង្គមលេងសង្គមស៊ីវិលចា៎ហើយជាកម្មវិធីស្ត្រីអាចធ្វើបានចា៎តាមពិតទៅគួរខ្មាស់អៀនដែរមនុស្សចាស់ហើយនៅតែមកចូលរួមទុកឲ្យទីវានេះសម្រាប់ស្ត្រីវ័យក្មេងតែដោយសារគេថាចូលជួយជាប្រឹក្សាចាអញ្ចឹងអរគុណណាស់ដែលក្មួយក្មេងទាំងអស់ចាត់ទុកខ្ញុំជាមនុស្សចាស់ម្នាក់ដែលមានផលប្រយោជន៍ក្នុងការជួយជាប្រឹក្សាដល់ក្មួយក្មួយចាហើយក្នុងនាមខ្ញុំជាស្ត្រីមួយរូបដែរមិនរញរាទេត្រៀមខ្លួននឹងជួយស្ត្រីទាំងឡាយឲ្យលោកមានចំណេះដឹងមានជំនាញនិងឲ្យមានការធ្វើការងារបានល្អចប់ជានិច្ចចាខ្ញុំក៏សូមអនុញ្ញាតថ្លែងអំណរគុណចំពោះអស់លោកខាងគណៈបកនយោបាយទាំងអស់ដែលលោកមានការជឿជាក់ការទុកចិត្តការពេញចិត្តក្នុងការជួយលើកទឹកចិត្តស្ត្រីឲ្យស្ត្រីបានចូលជាបេក្ខជនក្នុងក្រុមប្រឹក្សាឃុំហើយតទៅទៀតនេះក៏ខ្ញុំសង្ឃឹមថានៅឆ្នាំ2018នេះនឹងលើកទឹកចិត្តឲ្យស្ត្រីនឹងទៅចូលជាលោកស្រីជាអ្នកតំណាងរាស្ត្រនឹងកាន់តែច្រើនចាលើកមុនយើងបានតែ10%ទេណាចាខ្ញុំមកភ្លេចទៅចាស់អញ្ចឹងណាចាតែប្រហែលជាបានច្រើនជាងនឹងទៅតាមគោលការណ៍របស់អង្គការអន្តរជាតិអង្គការសហជីវជាតិដែលស្នើសុំឲ្យមានដល់ទៅ30%ប្រហែលជារដ្ឋាភិបាលជាពិសេសលើអស់លោកគណៈបកនឹងជំរុញលើកទឹកចិត្តស្ត្រីឲ្យដល់ទៅលើសពី 30% កាន់ជាការល្អមែនទែនចាដែលយើងទាំងអស់គ្នាអបអរសាទរចានោះបញ្ជាក់ថាលោកទាំងអស់លោកនឹងយល់ថាស្ត្រីអាចធ្វើកិច្ចការបានដូចបរិះដែរចាហើយអបអរសាទរជាមួយក្មេងក្មួយក្មួយទាំងពីរនេះចាដែលចាដែលបានជាប់ជាក្រុមរក្សាឃុំចាអរគុណណាស់ចាចំពោះការងារនេះ
ហើយមួយដែរគឺដោយសារការស្ម័គ្រចិត្តរបស់ក្មួយក្មួយការពេញចិត្តរបស់ក្មួយក្មួយការតម្រូវការដែលក្មួយក្មួយថាត្រូវតែជួយអញ្ចឹងត្រូវតែជួយចាចំណុចនេះខ្ញុំពេញចិត្តមែនតើហើយខ្ញុំនិយាយថាមានមោទនភាពចំពោះខ្លួនឯងជាស្ត្រីហើយចាប់ផ្ដើមឃើញក្មួយក្មួយជាស្ត្រីកូនកូនស្ត្រីទាំងអស់លោកចាប់ផ្ដើមគិតពីរឿងបញ្ហាសង្គមចាអូការងារយើងដែលធ្វើការងារនៅក្នុងឃុំសង្កាត់ភូមិយើងទាំងអស់ហ្នឹងឬក៏សហគមន៍យើងទាំងអស់ហ្នឹងគឺសុទ្ធតែជាការងារសង្គមមែនទេចាប៉ិតមែនតែយើងជាសមាជិកគណៈបកនយោបាយក៏ដោយព្រោះគ្រឿងនយោបាយអត់មានអ្នកណាហាមគាត់ថាបុគ្គលណាមិនអាចធ្វើបានទេមែនទេចាអញ្ចឹងមិនថាកូនស្រីកូនប្រុសទេត្រូវតែជួយគ្នាចាជួយសង្គមក៏ដូចជាជួយនយោបាយដែរព្រោះការធ្វើនយោបាយបើតាមនិយមន័យរបស់សម្ដេចសង្ឃជួនណាលោកថាលោកអ្នកណាក៏ដោយដែលចេះធ្វើឲ្យគេស្ដាប់យើងបានធ្វើឲ្យគេដើរតាមយើងបានលោកអ្នកទាំងអស់ហ្នឹងគឺជាអ្នកនយោបាយចាអញ្ចឹងក្មួយក្មួយទាំងអស់ហ្នឹងចាប់ផ្ដើមគិតដល់រឿងហ្នឹងណាបើគេនិយាយថាអេអ្នកឯងអីអ្នកនយោបាយថាមែននេះមិនចឹងណាខ្ញុំគឺជាអ្នកសង្គមក៏ជាអ្នកជួយជាដែរអញ្ចឹងចាអរគុណច្រើនហើយស្ដាប់ទាំងក្មួយក្មួយទាំងពីរលើកឡើងនេះចាឃើញថាការគិតការតាមដានការងារថ្មីសោះប៉ុន្តែការតាមដានការងារបានដឹងរឿងច្រើនហើយជាពិសេសដោយតែក្មួយមិថុនាបានលើកឡើងពីពាក់ព័ន្ធទៅនឹងសម្បត្តិអត្តានុកូលខាងសង្ឃឹមថាឃុំនេះប្រហែលជាប្រជាពលរដ្ឋយើងរីករាយណាស់ហើយហើយរីករាយនឹងឲ្យប្រហែលជាអាចតាក់ទងជាពិសេសទៅរឿងសម្បត្តិអភិបាលព្រោះតាមដែលបទពិសោធន៍ដែលមានធ្លាប់បានទៅស្រាវសិក្សាស្រាវជ្រាវរឿងសម្បត្តិអភិបាលពាក់ព័ន្ធនឹងស្ត្រីយើងតែងតែមានអាចជាងហៅថាមានមេត្រាមួយនៅក្នុងច្បាប់អង្គការសហជីវជាតិណាអនុសញ្ញារបស់អង្គការសហជីវជាតិណាដែលពាក់ព័ន្ធទៅនឹងរឿងអាពាហ៍ពិពាហ៍នេះចា៎រឿងអាពាហ៍ពិពាហ៍នេះភាគច្រើនកូនស្រីស្រីដែលរៀបការអត់ស្គាល់បានចោះសម្បត្តិអាពាហ៍ពិពាហ៍ទេចា៎ហេតុអីមានមួយចំនួនសួរទៅថាហេងាយលែងលះគ្នាហេទីយករឿងមានគ្នាអពេលដែលសួរថាអាមិនចោះសម្បត្តិអាពាហ៍ពិពាហ៍ទៅងាយលែងលះអញ្ចឹងមករៀបការទៅអីរៀបការដើម្បីលែងលះចាធម្មតាយើងរៀបការគឺនៅក្នុងក្តីស្រឡាញ់ណាតែបើយើងសេចក្តីស្រឡាញ់ហើយមានឃ្លាមួយគេនិយាយថាជាមិត្ត100ឆ្នាំអញ្ចឹងយើងចង់នៅជាមួយគ្នា100ឆ្នាំមានឪពុកកូនមានចៅតទៅទៀតមិនដើម្បីលែងគ្នាទេអញ្ចឹងល្អមែនទែនដើម្បីឲ្យទាញអារម្មណ៍ហើយក្មួយអាចបយលទីបានណារៀបអាពាហ៍ពិពាហ៍មិនមែនដើម្បីលែងគ្នាទេរៀបអាពាហ៍ពិពាហ៍ដើម្បីរស់នៅជាមួយគ្នាសុខសាន្តហើយលិខិតអាពាហ៍ពិពាហ៍គឺជារឿងចាំបាច់មួយដើម្បីជាប៉ុស្តង់ដើម្បីយើងដឹងថាខ្លួនយើងទាំងពីរនាក់ហ្នឹងបានយល់ព្រមរួមរស់នៅជាមួយគ្នាចា៎រឿងនេះល្អមែនទែនចា៎ហើយមួយទៀតដែរសង្កេតឃើញថាអូមានស្មាតដៃគិតគូគិតគូរឿងអីរឿងពាក់ព័ន្ធដែរខ្ញុំចាប់អារម្មណ៍ខ្លាំងក៏ដូចគ្រួសារចាប់អារម្មណ៍គ្រឿងញៀននៅក្នុងចា៎ពួកយើងពេញចិត្តយុវជនយើងភ័យយុវជនយើងគឺជាយើងនិយាយតែនិយាយថាសសរទ្រូងនៃប្រទេសណាសំពាំងឆ្នងឫស្សីចុះបើសិនជាក្មួយក្មួយទាំងអស់នឹងប្រព្រឹត្តគ្រឿងញៀនដែរចា៎អញ្ចឹងយើងយ៉ាងម៉េចដល់ពេលស្ដាប់មកឃុំណាក៏មានក្លែងណាក៏មានមែនណាចា៎គាត់ក៏តាខ្លួនចា៎ក៏តាគ្រួសារចា៎គុំច្រើនមែនតែនបោះចាស់ច្រើនណាដែលមីងក៏ធ្លាប់ជួបប្រទេសប្រុសឃើញមែនតែនហើយឥឡូវនេះបានចាប់ផ្ដើមសួរទៅខាងក្រុមប្រឹក្សាឃុំចាត់ការមែនឡើយចា៎គាត់
កំពុងអារម្មណ៍ជប់ហើយដែរព្រោះរឿងគ្រឹះញៀននេះវាជារឿងមួយដែលធំមែនតើទលំទលីហ្នឹងទំទលំទលីហើយអាការព្យាបាលហ្នឹងពិបាកបំផុតទៀតចាព្រោះខាងថ្នាក់ជាតិហ្នឹងមានខាងកម្ចាត់គ្រឹះញៀនហ្នឹងតើតែហើយជាងអាចយើងតាក់ទងជាមួយអស់លោកខាងហ្នឹងហើយឲ្យអស់លោកខាងហ្នឹងជួយមកបណ្ដោះបណ្ដាលយើងតើយើងបណ្ដោះបណ្ដាលបន្តណាចាហើយមួយទៀតដែរឃើញក្មួយច្រើននិយាយថាអូចង់សុំតាតើអ្នកណាអាចជួយបានជាពិសេសតាក្មួយក្មួយនឹងមកកាន់រឿងកុមារកាន់រឿងស្ត្រីចាហើយអញ្ចឹងប៉ុន្តែគ្រាន់តែចង់ចេះមុននឹងចាប់ផ្ដើមថារអ្នកណាជួយជ្រោមជ្រែងហ្នឹងគិតថាចេះគិតខ្លួនយើងម្នាក់ហ្នឹងយើងគិតសិនពួកយើងគិតទៅលើគេឯងមិញហ្នឹងគិតទៅលើគេទាំងអស់អត់បានគិតខ្លួនឯងទេតែតាមពិតឬគិតខ្លួនឯងដែរដើម្បីទៅជួយគេកើតតខ្លួនយើងនឹងយ៉ាងម៉េចចាអញ្ចឹងបានមកដល់ជួបជាមួយនឹងក្មួយចន្ទីខ្ញុំសួរថាក្មួយមុននឹងបានមកធ្វើជាក្រុមប្រឹក្សាឃុំនេះតើបានសិក្សាពីអីខ្លះបានទទួលការកសាងសមត្ថភាពពីខាងណាខ្លះចាហើយក្មួយបានលើកឡើងថាទទួលបានពី gender ចាពីអង្គការសិលការអញ្ចឹងណាចាហើយចំណេះដឹងផ្សេងទៀតនឹងតិចតួចថែមទៀតតែអត់ចាអូមួយទៀតដែររបៀបនិយាយជាសាធារណៈហើយនឹងច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ចាស់អញ្ចឹងខ្ញុំមកត្រឹមត្រូវណាដែលយើងគិតថាយើងត្រូវចេះនឹងណាចាអញ្ចឹងជាសំណុំពររបស់ខ្ញុំចង់ឲ្យក្មួយៗគិតខ្លួនឯងផងគិតខ្លួនឯងថាបើសិនជាចង់ធ្វើការងារមួយដោយតែក្មួយមិធនាលើកឡើងអញ្ចឹងតើខ្លួនយើងនឹងត្រូវចេះអីត្រូវការអីដើម្បីអនុវត្តបានអញ្ចឹងណាចាហើយដូចលើកឡើងពីខាចង់បង្ហាញពីតម្លៃស្ត្រីតែត្រូវធ្វើម៉េចដើម្បីបង្ហាញពីតម្លៃស្ត្រីហ្នឹងយើងត្រូវមានចំណេះដឹងអីខ្លះដើម្បីទៅនិយាយឲ្យគេស្ដាប់បានអញ្ចឹងណាចាចាអាចថាខ្ញុំគួរតែចូលវគ្គបណ្ដុំបណ្ដាលជាគ្រូបណ្ដុំបណ្ដាលដែលយើងអង់គ្លេសហៅថា TOT ដើម្បីឲ្យខ្លួនយើងនេះคลายជាអ្នកបណ្ដុំបណ្ដាលបានចាហើយឬមួយគឺយើងថាអីខ្ញុំមកចង់បានណាទទួលការសិក្សាអំពីពាក្យថាទំនាក់ទំនងល្អព្រោះចាំបាច់ណាក្រុមប្រឹក្សាឃុំហ្នឹងចឹងហ៎ទំនាក់ទំនងល្អជារឿងមួយសំខាន់មែនតើហេតុអីសំទោសណាមីងអត់តន់ចង់និយាយពីរឿងការជ្រោមជ្រែងនេះណាចាចង់ឲ្យនិយាយពីខ្លួនយើងសិនណាចាព្រោះរឿងទំនាក់ទំនងល្អនេះបើសិនជាយើងអត់ទំនាក់ទំនងល្អទេដូចក្មួយនេះឡើយចឹងថាវាពិបាកធ្វើការណាទីមួយទំនាក់ទំនងល្អជាមួយអ្នកដែលធ្វើការនៅក្នុងការិយាល័យជាមួយគ្នាណាចាអស់លោកខាងក្រុមរក្សាគុំដូចគ្នាអស់លោកខាងផ្សេងទៀតដែលនៅក្នុងនឹងមាននគរបាលមានអីផ្សេងផ្សេងហ្នឹងទោះតែអស់លោកទាំងអស់ហ្នឹងជួយយើងសហការមួយយើងដូចជាមួយថាសហការីនេះណាចាអញ្ចឹងជួយយើងសំខាន់មួយដែរមិនថាទំនាក់ទំនងល្អតិចតែមាននិយាយចឹងទៅថាគាត់ណាទំនាក់ទំនងល្អនិយាយចាំបាច់រៀនដែរមែនទេចាសិតតែរៀនព្រោះបានជាមីងចឹងនិយាយថារៀនត្រូវតែរៀនហ្នឹងជាបទពិសោធន៍ព្រោះអ្នកខ្លះទៅនិយាយគេអត់ស្ដាប់ទេមែនទេគេនិយាយគេអត់ស្ដាប់ទេប៉ុន្តែអ្នកខ្លះគាត់នៅនិយាយមកឃ្លាពីឃ្លាគេអូចាគេប្រឹងស្ដាប់អញ្ចឹងហ្នឹងហើយចាហើយអាការដែលស្ដាប់ល្អការដែលនិយាយឲ្យគេស្ដាប់បានហើយការទទួលមកវិញបានអាហ្នឹងជារឿងមួយសំខាន់ណាស់ខ្លាចដល់គេនិយាយពីរឿងគោសម្រាប់យើងស្ដាប់អត់បាននឹងរឿងស្អីគោនេះអាហ្នឹងអញ្ចឹងណាចាចាំឲ្យនេះសំខាន់ណាស់ចាល
លោកលោកស្រីម្ចាស់ឆ្នោតទាំងអស់ជាទីគោរពសូមអញ្ជើញទូរស័ព្ទមកកាន់កម្មវិធីយើងមានចំនួន3ប្រព័ន្ធខ្សែទី1 012 43 34 37ខ្សែទី2 016 54 43 98ខ្សែទី3 015 72 41 71សូមបញ្ជាក់ម្ដងទៀតខ្សែទី1 012 43 34 37ខ្សែទី2 016 54 43 98ខ្សែទី3 015 72 41 71ការផ្សាយសម្ដែងសង្គមស៊ីវិលសូមស្វាគមន៍ទទួលដោយរីករាយចាសស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីស្ត្រីអាចធ្វើបានដែលមានប្រធានបទថ្ងៃនេះគឺផែនការអភិវឌ្ឍឃុំសង្កាត់តាក់ទងទៅនឹងបញ្ហាស្ត្រីនិងកុមារចាសលោកអ្នកក៏នៅតែមានឱកាសខលចូលរួមមកកាន់កម្មវិធីរបស់យើងតាមរយៈប្រព័ន្ធលេខទូរស័ព្ទទី1 012 433 437 016 544 898 015 724 171កម្មវិធីយើងនឹងស្វាគមន៍ដល់ក្តីរីករាយចា៎ឥឡូវនេះខ្ញុំសូមមិនទាន់ជីលេខទូរស័ព្ទសូមឲ្យអ្នកមីងប្រពន្ធនីដែលជាអ្នកប្រឹក្សាឯកគ្រីផ្នែក gender សូមគាត់ជួយបន្តចា៎ប្រឹក្សាបន្តជាមួយនឹងចា៎ពួកបងស្រីបន្តចា៎ចា៎អរគុណណាអាខ្ញុំចង់មានសម្បត្តិបន្តិចទៀតណាណាចារឿងទំនាក់ទំនងរឿងទំនាក់ទំនងហ្នឹងដែលមានចង់និយាយថាសំខាន់ហ្នឹងយើងហ្នឹងវាមានត្រូវការសិក្សាមួយទៀតណាតាមពិតដោយសារមានសិក្សាអំពីចិត្តវិទ្យាចិត្តសាស្ត្រណាគឺថាការរស់នៅជាមួយនឹងកុមារពួកយើងធ្វើការមើលកុមារតើរបៀបនិយាយជាមួយកុមារយ៉ាងម៉េចដើម្បីឲ្យកុមារហ្នឹងគេចូលចិត្តយើងឲ្យគេស្រឡាញ់យើងឲ្យគេពេញចិត្តនឹងយើងចាហ្នឹងមួយហើយដល់យុវជនដូចគ្នាចឹងយុវជនដូចគ្នាតើយើងនិយាយយ៉ាងម៉េចជាមួយនឹងយុវជនដូចគ្នាឲ្យគេពេញចិត្តថានឹងការស្ដាប់យើងហើយដល់ទៅជាមួយមនុស្សចាស់ចឹងដែរមិនអាងថាខ្ញុំជាក្រុមប្រឹក្សាខ្ញុំមានទូនីតិពិសេសហើយជាមួយនឹងបងប្អូនប្រជាពលរដ្ឋនឹងនិយាយរឿងរបៀបឃ្លាតគ្នាអត់ទេណាតែយើងគិតរឿងនឹងខ្លាំងធ្វើម៉េចឲ្យពុកម៉ែយើងអ្នកភូមិយើងស្រឡាញ់យើងស្រឡាញ់យើងឥឡូវនេះតែបោះឆ្នោតត្រឹមចំទប់មួយឯងហើយនឹងសមាជិកឯងណាអណត្តិក្រោយគឺបោះធ្វើមីខុំចាហើយអញ្ចឹងឲ្យឃើញអញ្ចឹងចាព្រោះរឿងទាំងអស់នឹងសំខាន់ណាស់នៅពេលដែលយើងធ្វើដូចអមិធនាថាខ្ញុំនឹងចង់ធ្វើជាគំរូសម្រាប់ស្ត្រីដទៃទៀតមិនថាអមិធនាមិនថាចន្ទធីគឺត្រឹមត្រូវព្រោះយើងកាលណាយើងទៅឈរការងារនឹងយើងត្រូវតែធ្វើកិច្ចការហ្នឹងចានេះមីងចង់និយាយថាដោយសារមីងមានបទពិសោធន៍មួយឆ្នាំដែរនៅពេលដែលដាច់របបផលពតមកត្រូវបានអ្នកស្រុកបោះឆ្នោតឲ្យទីក្រុមប្រឹក្សាឃុំចាហើយពេលនេះចាចាកាលនោះទទួលបន្ទុកសង្គមកិច្ចនឹងស្ត្រីផងសង្គមកិច្ចអប់រំនឹងស្ត្រីចាដូច្នេះចឹងទៅមិនយល់រឿងស្ត្រីអីទេប៉ុន្តែគាត់និយល់ថាការងារទំនាក់ទំនងចាហើយបើមីងចង់និយាយជាមួយគាត់មីងទៅជួយស្ទូងគាត់មូជាងខោជួយស្ទូងជួយអីទាំងទៅឡើងមកវិញនិយាយចាទំនាក់ទំនងចាចាជិតស្និទ្ធមួយគាត់ហើយដល់ពេលអញ្ចឹងពេលយើងអត់ប្របាក់ភ័យនឹងអត់បាយចាទៅតែណាមានបាយនៅក្នុងហ្មងចាព្រោះអ្នកសុខស្រឡាញ់យើងតែបើសិនត្រូវការអីចាយើងដោះស្រាយនឹងចំណុចនឹងហើយមួយទៀតដែរចង់ឲ្យមុននឹងយើងថាចង់ឲ្យអ្នកណាជួយជ្រោមជ្រែងយើងសិក្សាសិនណា
សិក្សានេះគេចង់ឲ្យយើងនិយាយថាភាសាអង់គ្លេសហៅថា survey ឬក៏ប្រមូលព័ត៌មានជាមូលដ្ឋានសិនថាតើក្នុងឃុំយើងត្រូវការអីជាចាំបាច់ដែលពាក់ព័ន្ធនឹងកុមារត្រូវការអីឧទាហរណ៍ត្រូវការអាហារូបត្ថម្ភយើងមើលឃើញស្ថានភាពកុមារចាអញ្ចឹងយើងត្រូវការអាហារូបត្ថម្ភអញ្ចឹងសួរយើងចេះនៅចាបើយើងអត់ធន់ចេះទេអញ្ចឹងយើងចាប់ផ្ដើមគិតថាយើងត្រូវការរៀនយើងត្រូវការសិក្សាបើត្រូវការសិក្សាយើងចាំប្រាប់ចាប់ផ្ដើមស្រាវជ្រាវណាក្រសួងស្នើទៅក្រសួងស្នើទៅក្រមប្រឹក្សាឃុំយើងសិនហើយតើមានអស់លោកណាដឹងទេថាមានអង្គការឬមានស្ថាប័នណាដែលគេផ្ដល់ព័ត៌មាននេះចាគេផ្ដល់ចំណេះដឹងហ្នឹងអញ្ចឹងយើងអាចធ្វើបានអញ្ចឹងណាឬក៏ទៅដល់ឆាង gender ស្រុកឬក៏យើងហៅថាកិច្ចស្ត្រីស្រុកណាកិច្ចការចាកិច្ចការគេហៅអីចេះសកាត់ណាចាកូកណូកូកណូកូចាខាងស្រុកណាចានឹងយើងតាក់ទងគ្នាពីនឹងលំដំទៅអាចតាក់ទងរហូតដល់ខេត្តអញ្ចឹងយើងឃើញទំនាក់ទំនងយើងពីខ្សែបណ្ដោយក៏តាក់ទងខ្សែទៅទាំងក៏តាក់ទងហើយសួរអ្នកណាលោកអ្នកទាំងអស់នឹងហើយជាអ្នកជួយជ្រោមជ្រែងយើងចាស់ដំបងទីគឺយើងខ្លួនយើងហើយសួរអ្នកស្រុកខ្លួនយើងណាហើយបានរកអ្នកជិតខាងចាបើយើងនិយាយពីស្ថាប័នខាងក្រៅស្ថាប័នខាងក្រៅបើយើងនិយាយជួបណ្ដោយមិញជួបណ្ដោយណាជួពីលើចុះក្រោមខ្សែរយៈពីស្រុកទៅខេត្តខេត្តទៅក្រសួងអញ្ចឹងយើងលើផ្នែករដ្ឋាភិបាលចាប៉ុន្តែរដ្ឋាភិបាលហ្នឹងបើសិនជាគឹមកិច្ចការនារីលោកដឹងថាកន្លែងហ្នឹងមានខាងលោកមានហើយមានតាមនយោបាយកថាអញ្ចឹងលោកនឹងចាត់រៀបចំផែនការឲ្យមកជួយខាងយើងហ្នឹងអញ្ចឹងសំខាន់គឺខាងជួររដ្ឋាភិបាលមុនណាហើយតែក៏ខាងគឹមកិច្ចការនារីហ្នឹងក៏លោកតាក់ទងទៅអង្គការនានាដែលមាននៅក្នុងស្រុកហើយនិងអង្គការសហជីវជាតិដូចជាអង្គការសហជីវជាតិដែលពាក់ព័ន្ធនឹងស្ត្រីដូចជាយើងហៅថា Human UN Women ចាឬក៏ UNFPA ឬក៏ UNDP ជាដើមណាលោកនឹងអាចជួយកិច្ចការនេះបានចាហើយមិនត្រឹមប៉ុណ្្នឹងទេយើងមិនបាច់សម្លឹងទៅខ្ពស់ពេកក៏បានណាយើងសម្លឹងជុំវិញនៅក្នុងឃុំយើងនេះមានបងបងណាដែលមានចំណេះដឹងរឿងហ្នឹងយើងទៅចរចាមួយគេទៅឲ្យគេជួយយើងចាសំខាន់យើងចេះចរចាយើងគិតថាគេជួយអីយើងបានហើយគាត់រីករាយជឿថាគាត់រីករាយណាហើយគាត់ពេញចិត្តណាខ្ញុំជឿថាអញ្ចឹងថាគាត់នឹងពេញចិត្តបងប្អូនថាអូមិនបានទេកូនកូនស្រីស្រីក្មួយក្មួយទាំងអស់នេះបងប្អូនទាំងអស់នេះនឹងមកចេះរាក់ទាក់ជួនាំចាអញ្ចឹងហ៎ចាហើយចំណុចនេះឯងដែលធ្វើឲ្យយើងជោគជ័យទៀតចាពួកយើងតែតំណាក់តំណងគេគ្រប់គ្នាណាគេស្គាល់យើងឥឡូវហ្នឹងគេស្គាល់តិចទេចាជួនកាលមកភូមិស្គាល់2នាក់3នាក់អីនេះណាប៉ិនបើយើងធ្វើអញ្ចឹងមកឃុំហ្នឹងមកដល់2022គឺទៅស្គាល់អស់ហ្មងចាស្គាល់ហ្នឹងមានបញ្ហារត់មកចាជាពិសេសចឹងមកហើយទៅប្រាប់គាត់ទៅជម្រាបគាត់ថាអូខ្ញុំរឿងមកនេះចង់សួរលោកអ៊ំលោកមីងចឹងណាថាអ៊ំមានកិច្ចការអីដែលត្រូវឲ្យខ្ញុំជួយឬមានកិច្ចការអីលំបាកស្ងាត់ខាងឃុំយើងឃុំយើងអាហ្នឹងឯងដែលយើងនិយាយប្រមូលព័ត៌មានដំបូងចាហើយយើងក៏ចាប់ផ្ដើមធ្វើការងារនឹងតំណាក់ម្ដងមួយគាត់ឲ្យគាត់ស្គាល់គាត់គ្រប់គ្នាចឹងទៅចានេះជាយោបល់របស់ខ្ញុំយ៉ាងមិនដែរចាយ៉ាងមិនដែរត្រូវការឲ្យមានបន្ថែមចេះមានសំណួរអាចសួរគាត់បានដែរចាអរគុណច្រើនហ្មងដែលបងបានភ្លេងខ្ញុំនឹងអនុវត្តតាមដែលគាត់និយាយគឺគាត់មិនថាគាត់បដាវិញគឺគាត់ឲ្យយោបល់មកគឺល្អតាមគាត់ក្រុមប្រឹក្សាភូមិចាស់ហើយគាត់ពន្យល់គាត់យកចិត្តពីស្ត្រីទាំងអស់ដែលនៅជុំវិញខ្លួនគាត់ដូចជានៅមូលដ្ឋានគាត់ដែលគាត់ធ្លាប់ធ្វើជា
ក្រុមសាខុំពីមុនអញ្ចឹងណាអញ្ចឹងក៏មានបទពិសោធន៍អញ្ចឹងខ្ញុំក៏សូមអរគុណបងចាចាអរគុណជួយចែករំលែកឲ្យពួកខ្ញុំបានយកដឹងច្រើនព្រោះឯងខ្ញុំជាថ្មីចាចាអឺចង់ជំរាបសួរអឺចាបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងបញ្ហាក្នុងឃុំដូចថារំលោភបំពានបញ្ហាកើតមានឡើងនៅភូមិឃុំតាមមូលដ្ឋានរបស់គាត់ហ្នឹងអំពើហិង្សាឬក៏កុមារមិនបានទៅរៀនបញ្ហាសុខភាពស្ត្រីចាស់ជរាអញ្ចឹងដូចជាបងណាដូចជាបងមិធុនាឬក៏បងយ៉ាងធីដែលធ្លាប់ប្រាប់ខ្ញុំថាផែនការដែលអនាគតមុនដែលចាស់ជរាគាត់មិនព្រមទទួលការព្យាបាលចាចាចាតើគាត់មានវិធីសាស្ត្រយ៉ាងណាដើម្បីឲ្យកាន់តែទៅមុខចាចាចាស់ចាស់គាត់ព្រមទៅព្យាបាលគាត់ឈឺអឺអត់ទេបងខ្ញុំសូមកាត់តិចណាចាចាជិញមែនអឺខាងខ្ញុំហ្នឹងខាងនិយាយទៅມັນប្រកាន់ថាប៉ពួកឯណាចាចាគឺខាងខ្ញុំហ្នឹងគឺអនុវត្តថាញោមពេទ្យនៅមណ្ឌលហ្នឹងពិនិត្យសុខភាពគាត់ដោយអគ្គិតសេវាកម្មអីទាំងអស់ចាគឺទៅពិនិត្យគាត់ដល់ផ្ទះតែម្ដងតែគាត់យល់ថាអឺពិនិត្យអីមួយខែប៉ុណ្ណឹងម្ដងមានប្រយោជន៍អីហើយអញហ្នឹងដែលលើឈាមណាអូសុខភាពល្អមិនហឹងគាត់និយាយអញ្ចឹងណាចាដល់ពេលអញ្ចឹងខ្ញុំថាអូការដែលគាត់និយាយនេះគឺខ្ញុំមានឪពុកខ្ញុំស្រាប់គាត់ក៏ធ្លាប់ជាធ្វើជាមេឃុំដែរណាបងចាចាគាត់សុខភាពគាត់ល្អឯងតែគាត់ដួលខណៈពីងបន្តិចគឺគាត់ស្លាប់ទៅហៀងខ្លួនចាអញ្ចឹងខ្ញុំដែលថាខ្ញុំឃើញឪពុកខ្ញុំបកើតអញ្ចឹងគឺខ្ញុំមានទឹកមួយថាខ្ញុំអត់ឲ្យបងប្អូនចាស់ចាស់ដែលនៅក្នុងស្រុករបស់ខ្ញុំណាដោយឪពុករបស់ខ្ញុំឯងចាចាអញ្ចឹងខ្ញុំខំព្យាយាមនិយាយមួយគាត់ហើយតែអ្នកខ្លះគាត់យល់បានអ្នកខ្លះគាត់អត់ទាន់យល់អញ្ចឹងបងសូមជួយបន្ថែមមួយខ្ញុំខ្លះខ្ញុំនឹងយកចាមិនតែចាស់ជរាទេអាចជួយអំពើហិង្សាក្នុងគ្រួសាររំលោភសេពសន្តិវៈអីកុមារអត់បានទៅរៀនអញ្ចឹងគាត់មិនដឹងទេអញ្ចឹងគាត់អត់មានទទួលបានចំណេះដឹងចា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 ចង់មកចង់ឆ្លើយមួយម្ដងមួយម្ដងចាអឺពាក់ព័ន្ធទៅនឹងរឿងចាស់ចាគេថាចាស់ចិត្តច្រើនណាតែនេះចាស់ចិត្តច្រើនមានចិត្តច្រើនដែរចាមានយល់ចាចាអពុកខ្ញុំក៏ចាស់ដែរអញ្ចឹងចាចេះយើងគួរតែយកព័ត៌មានសិនណាប្រមូលព័ត៌មានពីគាត់ហើយសួរយោបល់គាត់ពីរឿងមួយទៅរឿងមួយយើងកំធុញថប់ព្រោះរឿងមនុស្សចាស់ហ្នឹងមានរឿងច្រើនណាស់ចាដល់រួចហើយបានយើងចាប់ផ្ដើមយករឿងហ្នឹងមកជជែកប៉ុន្តែយើងមើលពីនិតមើលអញ្ចេះដែរពីនិតមើលថាអ្នកណាដែលឲ្យព័ត៌មានទៅគាត់ស្ដាប់មកណាឬឲ្យយោបល់ទៅយើងមិនថាទូមានគាត់កើតទេព្រោះគាត់ចាស់ហើយគាត់ថាអូឯងនឹងក្មេងមួយថ្ងៃនៅសោះស៊ីងកមតស្មាក់អញស៊ីអំបិលផងហ្នឹងហ្នឹងហើយភាសានឹងជាភាសារបស់មនុស្សចាស់ហើយអេរីយ៉ាបតមនុស្សចាស់មួយទៀតគាត់ចូលចិត្តត្រួតត្រាចាចាហ្នឹងចាអញ្ចឹងយើងកុំទៅតតែកតតឹងអីទៅសាយកមមួយគាត់យកព័ត៌មានឲ្យបានហើយយើងពិនិត្យមើលថាជាទូទៅយ៉ាងម៉េចហើយអ្នកណាដែលអាចនិយាយជាមួយគាត់បានយើងយកព័ត៌មាននេះទៅឲ្យគេនិយាយវិញជួនកាលភាកច្រើនចាស់ចាស់ខ្មែរយើងច្រើនតែស្ដាប់ប្រសងចាចាអញ្ចឹងហ៎អញ្ចឹងប្រហែលជាយើងទៅនិមន្តប្រសងអង្គណាដែលប្រកែចាដែលប្រកែទេសដែលពាក់ព័ន្ធទៅនឹងរឿងសុខភាពពួកពាក់ព័ន្ធនឹងសុខភាពនេះមើលខាងពុទ្ធសាសនាគេបានពន្យល់ល្អណាស់ណាចាមានហេតុមានផលរឿងថាពេលដែលចិត្តស្លាប់ទៅត្រូវត្រៀមលក្ខណៈមិនកុំឲ្យបាបកុំឲ្យអីណាចាហើយកាលណាគាត់មានបញ្ហាកើតឡើងអាហ្នឹងជារឿងបាបផោះគាត់ដើម្បីឲ្យគាត់គិតរឿងហ្នឹងចាអញ្ចឹងយើងអាចជួយបាន
ឬក៏មានចាស់ចាស់ណាដែលលោកមានបទពិសោធន៍លោកថាអូគាត់ធ្លាប់អញ្ចឹងអញ្ចឹងគាត់ត្រូវណែនាំទៅបានចាដូចជាពុកថៃធ្លាប់លើកឈាមអញ្ចឹងគាត់ឲ្យគេនិយាយបានថាណាខ្ញុំមកជាគំរូស្រាប់លើកឈាមវិញចេះវិញចេះវិញចេះអញ្ចឹងឲ្យទៅដើម្បីគាត់ត្រៀមលក្ខណៈឲ្យដឹងថាការដែលពិនិត្យឈាមនឹងមិនមែនវាស់ឈាមវាស់អីនឹងមិនមែនថាមួយខែមានម្ដងបានអីថាបានត្រង់ថាដឹងថាមានកើតឬក៏អត់មានកើតតែលើសឈាមឬក៏អត់លើសឈាមចាហើយពិនិត្យទៅវាមាននៅក្នុងឈាមនឹងវាពាក់ព័ន្ធរឿងតាំងពីលើសខ្លាញ់លើសស្គរលើសអីវាលើសស្គរវាអាចខ្លាយទៅជាអ្នកមានទឹកនោមផ្អែមហើយមានទឹកនោមបានជំងឺទឹកនោមផ្អែមធ្ងន់ធ្ងរណាស់អញ្ចឹងយើងទោះតែបែបហ្នឹងហើយយើងអាចទៅសួរខាងសុខាភិបាលអរុបសុខាភិបាលឲ្យដឹងរឿងនឹងទៀតដើម្បីនិយាយជាមួយគាត់បានចានេះពាក់ព័ន្ធទៅនឹងរឿងមនុស្សចាស់ចាហើយឥឡូវពាក់ព័ន្ធនឹងអំពើហិង្សាចាយ៉ាពាក់ព័ន្ធនឹងអំពើហិង្សាក្នុងគ្រួសារក្តីឬអំពើហិង្សាទូទៅក្តីជាងមានច្បាប់របស់ជាងណាច្បាប់អង្គការសហជីវជាតិក៏មានច្បាប់ជាតិនឹងហើយច្បាប់លោកបំបត្តិរំអំពើហិង្សាក្នុងគ្រួសារនោះចានឹងមួយច្បាប់អាពាហ៍ពិពាហ៍នឹងក៏ជួយដែរហើយឥឡូវនេះដូចជាអង្គការសហប្រជាជាតិនិយាយពីច្បាប់មនុស្សចាស់មួយទៀតចាហើយនឹងច្បាប់អីចេះចាប់អូនេះជំនរងគ្រួសារយើងនិយាយពីរឿងច្បាប់ទាំងអស់យើងសិក្សាមើលយើងអាចមានពេលយើងអង្គុយអានពីច្បាប់យើងសួរគេសួរឯងពីច្បាប់ចាហើយយើងចាប់ផ្ដើមថាធ្វើម៉េចដើម្បីគិតដល់រឿងហ្នឹងចាតាមពិតទៅអំពើហិង្សានេះវាហៅវាអាចមានតគ្នាមកក៏មានអញ្ចឹងហ៎ហើយអំពើហិង្សានេះវាកើតដោយសារសង្គមបរិយាកាសយើងនេះចាដូចក្មួយៗលើកឡើងពីរឿងគ្រឿងញៀនហ្នឹងតាមដែលខ្ញុំស្ដាប់គេអ្នកថាគ្រឿងញៀនហ្នឹងពេលដែលក្មួយៗឬកូនៗដែលប្រើប្រាស់គ្រឿងញៀនណាចាពេលប្រើប្រាស់គ្រឿងញៀនហ្នឹងគេប្រើឲ្យធ្វើអីក៏បានដែរតែអានឹងនេះវាជាចាំវិញអស់ហើយហើយដូចហ៊ានណាប៉ុន្តែដល់ពេលចាឆាក់ខ្លាន់ចាហើយដល់ពេលអត់វិញឡើងញញួរអញ្ចឹងណាចាចានៅអត់ខើតចាអញ្ចឹងប្រហែលជាយើងត្រូវសិក្សារឿងហ្នឹងថាតើមនុស្សហ្នឹងធ្វើអីយើងសិក្សាពីច្បាប់ហើយបានយើងមើលថាក្នុងការដោះស្រាយអំពើហិង្សាទាំងឡាយតើត្រូវប្រើស្អីខ្លះពូមែនណាហិង្សាក្នុងគ្រួសារហ្នឹងមិនមែនមានតែនិយាយថាបងប្អូនឬក៏អីទេអពុកម្ដាយវាយកូនវាយចៅជាកូនជាចៅអីហ្នឹងក៏ជាអំពើហិង្សាក្នុងគ្រួសារដែរព្រោះអីនៅក្នុងតំបន់ផ្ទះជាមួយគ្នាហើយมันឈានតែនៅប៉ុណ្ណឹងឯងឈានទៅដល់ក្រៅទៀតក្រៅហ្នឹងអារឿងជួនកាលរឿងបលែនតិចតួចអីម្ទេសអីហ្នឹងបេះតែមិនស្រួលអត់សមអាហ្នឹងមួយដែរណាតែមិនចឹងអាមមិនដីមិនចឹងអាមហ្នឹងចារឿងនេះក៏ចៅជាបញ្ហាធ្វើឲ្យមានអំពើហិង្សាដែរអញ្ចឹងតើយើងសិក្សាពីរឿងហ្នឹងទាំងអស់ហើយយើងមើលមួយទៀតដែរតកតងនឹងផ្លូវចិត្តដែរពួកផ្លូវចិត្តមនុស្សជួនកាលគាត់មានជំងឺផ្លូវចិត្តណាព្រោះចាស់ចាស់ភិកច្រើនមានជំងឺផ្លូវចិត្តណាប៉ុន្តែតិចថាយើងទៅនិយាយផ្លូវចិត្តមួយគាត់ក៏ខាត់ណាថាអញ្ញាទៅកើតផ្លូវចិត្តស្អីណាមែនចាមីងក៏ទទួលស្គាល់ខ្លួនឯងថាពេលខ្លះដែលយើងក្រេះក្រោធរៀងមិនសប្បាយចិត្តរៀងអីហឹងហឹងសាចាស់ហឹងសាមួយគេអាហ្នឹងក៏ជាបញ្ហាខ្លួនយើងដែរអញ្ចឹងណាអញ្ចឹងយើងអញ្ចឹងបានវាពេលអញ្ចឹងណាគេឲ្យយើងមើលសភើមើលសិក្សាពីសភើធัวខ្លះទៅដែលអប់រំចិត្តចាអប់រំចិត្តទៅសិក្សាពីអីផ្សេងផ្សេងដើម្បីអប់រំចិត្តយើងហ្នឹងហើយចាហើយកាលណាយើងចេះរបស់ហ្នឹងយើងអាចចាប់ផ្ដើមនិយាយប្រាប់គេច
ាយើងចាប់ផ្ដើមអប់រំដូចក្មួយនិយាយថាខ្ញុំចង់អប់រំគេតើយើងចេះខ្លួនយើងយើងយល់ខ្លួនយើងយើងចាប់ផ្ដើមគិតពីរឿងថាយើងមានចំណេះដឹងហ្នឹងតើយើងមានជំនាញក្នុងការទៅនិយាយឲ្យគេស្ដាប់ឲ្យអត់ចា៎តើយើងគិតដល់រឿងហ្នឹងជំនាញឲ្យគេស្ដាប់ហើយសួរយើងថាយើងដំណើរការប្រព្រឹត្តរបស់យើងនេះអេរិយាបថរបស់យើងបានកាត់បន្ថយហិង្សាខ្លួនឯងនៅចា៎បើយើងស្រាប់តែទៅបណ្ដៅគេប្រាប់គេចាប់ខ្លួនយើងណាឲ្យតែគេនិយាយអីច្រឡំហិង្សាច្រឡោតតែដាក់គេអាហ្នឹងមិនកើតតែហ្នឹងអាហ្នឹងដូចគេថាអីគេគក់លក់ឆ្នាំស្រែងណាចាជាងអត់ទេចាចាអញ្ចឹងយើងអាចធ្វើអញ្ចឹងបានណាចាហើយមួយដែរអំពើហិង្សាក្នុងគ្រួសារហ្នឹងយើងច្រើនផ្ដោតទៅលើប្តីប្រពន្ធទោះគ្នាណាចាមានអ្នកអន្តធ្វើអន្តរាគមន៍បានស្ត្រីយើងក៏កំចូលក្នុងពេលដែលគេទាស់គ្នាកុំឲ្យសោះព្រោះអីមិនបាននេះគេជួយដៃជួយជាងឲ្យខាងអាលោកប្រមាណមូលដ្ឋានហ្នឹងហើយនឹងក៏បានគេជួយធ្វើអន្តរាគមន៍ចាហ្នឹងចាគេបបអីជាងណាចាអាចធ្វើតើចាប៉ុន្តែជាយ៉ាងណាក៏ដោយយើងត្រូវតែចាប់ផ្ដើមគិតពីការអប់រំជាចាអញ្ចឹងចាចាចាឥឡូវខ្ញុំសូមលើកទូរស័ព្ទ6000មកពីខាងខ្សែ016គាត់ប្រហែលជាចាំយូរឥឡូវសូមលើកតែម្ដងចាអាឡូអាឡូអាឡូចាជំរាបសួរបងប្រុសបាទជំរាបសួរចាបងប្រុសឈ្មោះអ្វីមកពីខាងណាខ្ញុំឈ្មោះវិសាលតែពីខេត្តកំពង់ចាមវិសាលមកពីខេត្តកំពង់ចាមចាបងប្រុសអាចចូលរួមបានបាទអរគុណចានិយាយពីប្រធានបទថ្ងៃនេះគឺជាស្ត្រីដែលអាចធ្វើទាំងបានអឺកម្មវិធីស្ត្រីអាចធ្វើបានប្រធានបទផែនការអភិវឌ្ឍឃុំភូមិឃុំសង្កាត់តាក់ទងទៅនឹងបញ្ហាស្ត្រីហើយកុមារបាទអញ្ចឹងខ្ញុំឃើញថាចំណុចហ្នឹងវាល្អដែរដើម្បីលើកស្ទួយស្ត្រីខ្មែរយើងដែលគាត់ទាំងផ្នែកសង្គមស៊ីវិលក៏ដូចជាផ្នែកនយោបាយវាត្រូវតែមានចាចាបងស្ត្រីហ្នឹងចូលរួមចំណុចនេះខ្ញុំតែគិតថាវាងាយទីខាងទី CNP ចាខ្ញុំចង់សួរតែការធ្វើខ្លួនទៅពីរនេះថាការដែលយើងធ្វើការទៅបាយពីបច្ចាខ្នាតតាយហ្នឹងយើងអាចសហការគ្នាកុំមកធ្វើការជាមួយគ្នាហើយតែបានសម្លេងពីពីប្រត់ហើយឯងជើងគ្នាហ្នឹងជាមួយទៅកន្លែងហ្នឹងវាហាក់ដូចជាមិននាំឲ្យរីចម្រើននៅក្នុងគុំគុំរបស់យើងហ្នឹងហើយដូចយើងកុំធ្វើពីក្រោយយើងគិតថាយើងត្រូវបំរើប្រជាពលរដ្ឋហើយយើងថាខ្ញុំឃើញហើយនឹងស្ដាប់ VOA ល្ងាចមិញយើងឃើញថាសូម្បីតែឋានៈដល់តួនាទីរដ្ឋមន្ត្រីហ្នឹងលោកវងសុខគាត់ប្រើភាសាមួយថាបើបោះឆ្នោតដល់ប្រជាពលរដ្ឋមានការវាយហើយអាហ្នឹងធម្មតាប្រជាពលរដ្ឋគាត់មានការមិនពេញចិត្តគាត់ឲ្យរត់ទៅឆ្នោតទៅគណៈបកពីពីហ្នឹងក៏ធ្លាប់មានស្ទឹងទៅសារពីរត់ទៅឆ្នោតឡើងវិញដែរហ្នឹងពីតែឆ្ងាយណាស់ចាញ់ CNOP ហ្នឹងណាចាខ្ញុំឃើញថាគាត់ត្រូវប្រើភាសាគុលអស័យសពងក្បាលឯអានឹងពីភាសាថាថានៅក្នុងកម្មាភិបាលជំនាន់ពលតូនហើយខ្ញុំក៏ចាប់អារម្មណ៍ដែរវងសូនហ្នឹងដូចជាមេកងវរៈសនាធំមួយនៅស្រុកស្អាងខេត្តកដាងឃើញវរៈសនាធំក្នុងសម័យពលតូនក្នុងសាយគាត់ហ្នឹងជាមនុស្សមួយគាត់ហ្នឹងក៏មែនឯអានឹងគេធ្លាប់នៅក្នុងរបបយកមនុស្សទៅស្លាប់នៅកោះកោអានឹងខ្ញុំឃើញគាត់យ៉ាងមួយតែខ្ញុំចាប់អារម្មណ៍ដល់សម្ដីគាត់និយាយហ្នឹងវាចូលនៅក្នុងកម្មាភិបាលខ្មែរក្រហមអញ្ចឹងខ្ញុំថា CPP ហ្នឹងនៅមានក្រុមប្រសាឃុំឯងក៏មកយកអត្រិស្ដីហ្នឹងចាញ់ឈ្នះចាញ់ដោយអស់ចិត្តញ៉ះឈ្នះដោយគេហៅថាយុទ្ធធរញ៉ះដោយគេហៅថាអាយុចា
ចាចឹងរឿងធម្មតាការចាញ់ឈ្នះយើងធ្វើនយោបាយចឹងដើម្បីប្រជាវិជារិះដូចជាយើងជាប់មេឃុំចៅសកាត់ហ្នឹងមិនថា CNOP គាត់ជាមនុស្សអាក្រក់ឯងខ្ញុំគិតថាឲ្យ CPP គាត់មិនជាមនុស្សអាក្រក់ឯងប៉ុន្តែសំខាន់យើងចេះធ្វើការជាមួយគ្នាក្នុងនាមយើងជាខ្មែរហើយស្ត្រីហ្នឹងមិនថាណា CNOP នេះមួយមិនត្រូវលើកតម្កើងតែបរោះឯងត្រូវលើកតម្កើងស្ត្រីផងមានស្ត្រីនៅក្នុងឃុំប្រែកថ្មីស្រុកបោះធំគាត់ប្រចាំមួយណាគួរតែយើងលើកគាត់ទៅជាជំទប់ទី2ក៏ដោយទី3ក៏ដោយណាឲ្យគេមានទួលនីតិពលរដ្ឋប្រជាស្រីយ៉ាងណាគេពីវត្តទុកឲ្យអាហ្នឹងទៅខ្ញុំគិតថាគួរនិយមអាហ្នឹងខ្ញុំមិនចាំជឿណាចាចាចាខ្ញុំឃើញថាភាគច្រើនអ្នកនយោបាយវាច្រើនណាឲ្យតម្លៃស្ត្រីគេឃើញថាឥឡូវវាមានខាង CNOP ហ្នឹងគាត់បានបន្តិចហើយ CPP គេមានមកគេខ្លះដែរអញ្ចឹងទីហ្នឹងព្រោះខ្ញុំតែប្រគួតប្រជែងគ្នាដោយតម្លាភាពហើយចាញ់គ្នាដោយឲ្យមានហើយអញ្ចឹងដូចពាក្យខ្លួនទាំងពីរអញ្ចឹងមាន CPP CNOP ហ្នឹងគួរតែយើងបកស្រាយមិនថាតើយើងធ្វើការនឹងគួរតែយើងផ្សេងជើងគ្នាឬមិនក៏ដើម្បីបដោតបម្រើប្រយោជន៍ដល់ប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនៅក្នុងភូមិឃុំសង្កាត់ដូចញារុងរ៉េតអញ្ចឹងហើយស្កាត់បាត់ដងគាត់ល្បីគាត់រហូតដល់អន្តរជាតិគេទទួលស្គាល់យើងធ្វើអញ្ចឹងបានវាល្អហើយយើងកុំប្រកាន់នឹងនេកាអញ្ចឹងឲ្យតាមមេបាក់ខ្លះអូវាគេច្រើនប្រកាន់នឹងនេកាដើម្បីស្វែងរកតែប្រយោជន៍ប៉ុន្តែគាត់ថាជាអ្នកពីខ្ញុំគួរថាគិតថាគាត់វាមិនទាន់មានលក្ខណៈអំពើពុករលួយអីអញ្ចឹងឃើញថាទោះបីតែការដាក់សម្ពាធទៅលើខោសង្គមជីវលនេះក៏ដោយខ្ញុំថាបញ្ហាអស់ហ្នឹងវាសំខាន់គឺរដ្ឋាភិបាលទេចាអរគុណបងប្រុសចាអរគុណចាដោយសារតែពេលវេលាយើងមានកំណត់ចាឥឡូវខ្ញុំសូមបងប្រុសម្នាក់មកពីគាត់បានខមមិនទៅលើការ live របស់យើងគាត់ចង់សួរទៅកាន់វាគ្មិនរបស់យើងថាតើមានបញ្ហាប្រឈមរបស់ស្ត្រីអ្វីខ្លះក្នុងការចូលរួមក្នុងសាននយោបាយអញ្ចឹងបងសូមខ្លីៗបន្តិចមកសួរបញ្ហាប្រឈមចាចាចាអាសួរមីងហ្នឹងណាសួរមីងមុនចាំសួរពួកអាចារ្យនិយាយពីរឿងបញ្ហាប្រឈមចាតាមពិតទៅខាងខ្ញុំបានរកឃើញហើយរកឃើញនឹងរកឃើញដោយសារក្មួយៗទាំងអស់ហ្នឹងជួបប្រទេសចេះមកចង់ឈរជាក្រុមប្រឹក្សាឃុំលុះត្រាតែយើងនឹងទៅជាសមាជិករបស់គណៈបកចាហើយបើចូលជាសមាជិកគណៈបកបើសិនជាអស់លោកខាងគណៈបកលោកជ្រុំជ្រែងអញ្ចឹងយើងអាចនៅលេខរៀង1ឬលេខរៀង2បើនៅលេខរៀង1ឬលេខរៀង2ហ្នឹងយើងដឹងតែពីជាប់ទៅយើងបានចូលហើយចាជុំបើស្រាប់ដាក់យើងពីក្រោមអខ្ញុំលើកទឹកចិត្តដែរលើកទឹកចិត្តក្មួយស្រីស្រីលើកទឹកចិត្តស្ត្រីណាប៉ុន្តែដាក់លេខក្រោមហ្នឹងក៏កើតដែរនឹងនៅមានកន្លែងខ្លះមិនទាំងអស់ហ្នឹងណាចាជារឿងប្រឈមមួយដែរចាហើយរឿងមួយទៀតបើសិនជាបានធ្វើហើយជាពិសេសល្អលោកស្ត្រីដែរលោកមានកូនមានចៅមានស្វាមីចាបើសិនជាស្វាមីគាត់ជ្រោមជ្រែងនឹងអត់អីទេអាអូនឯងអញ្ជើញទៅធ្វើការចោះបងនៅផ្ទះមើលកូនមើលចៅឲ្យណាមកវិញបងជួយធ្វើម្ហូបធ្វើហានឹងអត់អីទេប៉ុន្តែបរោះយើងអត់ទាន់បាន 100% ទេតែចង់ជួយស្ត្រីនឹងជួនកាគាត់ចង់ជួយលោកខ្លះជួយប៉ុន្តែដល់ចេញទៅក្រៅនោះស្រាប់តែថាស្អីគេហាឯងនឹងមិនគេប្រើអីឲ្យប្រពន្ធប្រើនឹងគាត់ធ្លាក់ទឹកចិត្តគាត់ភ្លេចគិតថាគាត់ទៅជាមនុស្សល្អគាត់អត់ចេះឆ្លើយមើលគេថាអេគ្នានឹងមនុស្សល្អតើចេះជួយប្រពន្ធណែអត់និយាយចឹងទេចាអានេះគឺជាការប្រឈមហើយមួយទៀតដោយសារស្ត្រីយើងនេះវាមានសម្ពាធពីការមុនមកកូនស្រីស្រីមើលតាចាន់ធីដឹងអត់ហ៊ាននិយាយអត់សូវហ៊ាននិយាយពួកអីនៅក្នុងផ្ទះគេ
អប់រំអត់ស្អីឲ្យយើងនិយាយច្រើនណោះដល់ចឹងទៅចាស្ត្រីចាអេកូនស្រីកុំនិយាយច្រើនកុំអីណាដើរអីឆ្ងាយអីដល់ចឹងទៅចេះតែខ្លាចតែពេលធ្វើអីខ្លាចនិយាយខ្លាចខុសប៉ុន្តែវាអត់ថាខុសអីទេនិយាយខុសថ្ងៃហ្នឹងស្អីឡើងកែទៅបានថ្ងៃហ្នឹងនិយាយតិចស្អីឡើងនិយាយបានច្រើនច្រើនទៅអាហ្នឹងវាជាការមួយដែរចាហើយណាមួយទៀតការសិក្សាជាច្រើនកូនស្រីស្រីតែពេលមានការលំបាកនៅក្នុងផ្ទះហ្នឹងម្ដាយឪពុកច្រើនទុកឲ្យកូនស្រីព្រោះគាត់គិតថាកូនស្រីធ្វើការបានប្រយោជន៍ច្រើនជាងកូនប្រុសមិនគាត់គិតខុសទេគាត់គិតត្រូវប៉ុន្តែដល់ខាត់ខាត់ណាខាត់យើងស្រីស្រីនេះសោះចាគេប្រុសប្រុសហ្នឹងទៅរៀនបានខ្ពស់មកវិញធ្វើការបានខ្ពស់សរសើរទៀតណាឃើញនេះកូនប្រុសគាត់ប៉ុន្តែភ្លេចគិតថាអ្វីអ្វីដែលកើតឡើងនេះគឺដោយសារកូនស្រីទេចានឹងហើយដែលយើងឃើញថាភាពប្រឈមរបស់កូនស្រីដែលមានឃើញកន្លងមកចាហើយម្យ៉ាងមួយទៀតគេនៅប្រើភាសាមួយហ្នឹងភាសាហ្នឹងមានថាអូកាលណាកូនប្រុសទាំងអស់ប្រើភាសាហ្នឹងគេហៅថារើសអើង gender រើស gender ណាថាឲ្យស្អីឡើងគេទម្លាក់ទៅលើស្ត្រីអាកំហុសឆ្គងអីគេទម្លាក់លើស្ត្រីតាមពិតអត់បានឃើញអាស្ថានភាពស្ត្រីយ៉ាងម៉េចអត់គិតថាអូបើស្ត្រីខុសអញ្ចឹងយើងជួយអត់ទេគាត់ច្រើនណាស់មកពីស្ត្រីខ្លួនឯងនឹងមិនព្រមចេញអីអីមែនចឹងទេណាអាហ្នឹងឯងតែជាភាពរាំងស្ទះរបស់ស្ត្រីចាតែនឹងចាស់ទៅឲ្យកូនកូនឆ្លាតចាអញ្ចឹងខ្ញុំសូមសួរសម័យខ្លួនតែម្ដងតើមិនអីមានសល់ទីទីចាចាអឺបញ្ហាប្រឈមរបស់បងក្នុងការចូលរួមក្នុងសាញយុវ័យបងជួយបងវិទ្យាដែរម្ដងទៀតចាចាអត់អីទេបញ្ហាខាងនយោបាយប្រឈមរបស់ខ្ញុំហ្នឹងគឺគាត់ទៅថាខាង CVP ហ្នឹងគាត់ចូលចាគឺគាត់ឲ្យតម្លៃមកគឺពួកខ្ញុំនឹងអត់សូវមានលំបាកអ្វីមកណាគាត់យល់ថាស្ត្រីគាត់ទៅមើលនៅមូលដ្ឋានរបស់ខ្ញុំហ្នឹងគាត់ឃើញនៅពេលដែលខ្ញុំធ្វើសកម្មភាពណាចាគាត់ឃើញសកម្មភាពរបស់ខ្ញុំអញ្ចឹងគាត់យល់ថាខ្ញុំហ្នឹងគឺអាចធ្វើបានចាអញ្ចឹងគឺខ្ញុំហ្នឹងអនុវត្តបណ្ដាមកគឺគាត់ឲ្យវិជាមតិជាមតិនៅក្នុងចំណោមហ្នឹងគឺបោះឆ្នោតវិជាមតិបោះជាពលរដ្ឋហ្នឹងគឺយកមួយក្រុមចាដែលគាត់មកបោះពួកខ្ញុំបោះឲ្យអញ្ចឹងទៅតែពេលវិជាមតិរបស់ខ្ញុំហ្នឹងគឺបានខ្ពស់ពួកគាត់ចូលថាអូអញ្ចឹងវិជាមតិខ្ញុំហ្នឹងអូគាត់ថាវិជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់ខ្ញុំហ្នឹងគឺគាត់ជឿជាក់ហើយគាត់មានសកម្មច្រើនជាប្រយោជន៍អញ្ចឹងទៅគាត់ត្រូវបានសម្លេងឆ្នោតច្រើនបានចាចាអញ្ចឹងគាត់ខាង CVP ហ្នឹងគាត់យល់ថាអូអញ្ចឹងបានហើយអញ្ចឹងឲ្យជូនគាត់តាមដែលថាដូចជូនឲ្យខ្ញុំហ្នឹងតាមសម្រាប់ដេករៀនអញ្ចឹងចាហើយម្យ៉ាងគឺខ្ញុំថ្មីអញ្ចឹងគាត់ឲ្យខ្ញុំនឹងមានមេរបស់ខ្ញុំខាងគាត់ដាក់លេខគាត់ខាងមីឃុំហ្នឹងគាត់លេខ1ចាតាមគឺខ្ញុំចាហើយដូចគាត់និយាយថាគឺយើងអាចសហការគ្នាចាសហការចាខ្ញុំយល់ចំពោះវិសាលបងមកពីបងវិសាលចាការលោកវិសាលគាត់សួរថាយើងក៏មានការរើសអើងគ្នាចាខាងខ្ញុំឃុំខ្ញុំអត់មានការរើសអើងគ្នាទេគឺធ្វើការតាមបច្ចេកគ្នាគឺហើយគឺសហការគ្នាមិនការគ្នាអត់នៅមានការអត់ប្រកាន់អីទាំងអស់ចាគឺថាយើងសហការគ្នាជួយឧទាហរណ៍ថាខ្ញុំអភិវឌ្ឍនេះមួយអញ្ចឹងគាត់ត្រូវជួយអភិវឌ្ឍមួយទៀតធ្វើម៉េចក៏ដោយឲ្យនៅភូមិឃុំរបស់ខ្ញុំនឹងគឺមានការរីកចម្រើនចាអត់ឲ្យភូមិខ្ញុំនឹងឃុំរបស់ខ្ញុំនៅក្នុងមូលដ្ឋានរបស់ខ្ញុំទាំងមូលនឹងអត់ឲ្យមានការអន់ថយមកវិញទេអញ្ចឹងបានថាគាត់និយាយការនយោបាយគាត់និយាយឡើងគាត់ថាគាត់អភិវឌ្ឍអ្វីៗអញ្ចឹងណានឹងខ្ញុំអត់ប្រជែងទេណាបងចា
តែខ្ញុំក៏មិននិយាយឲ្យហួសពីព្រំដែនដែលខ្ញុំធ្វើដែរចាគឺខ្ញុំនិយាយអ្វីគឺខ្ញុំធ្វើហ្នឹងចាចាខ្ញុំថាឥឡូវបើខ្ញុំធ្វើអញ្ចឹងហើយលោកពូទាំងពីរគាត់នៅខាង CNLP គាត់មានពីរតែសុទ្ធជាបរិសុទ្ធហើយក្នុងចំណោមគាត់10នាក់ហ្នឹងគាត់មានស្ត្រីឯងអញ្ចឹងគាត់រើសមកក៏គាត់ចង់អានពីរខ្ញុំថាឥឡូវលោកពូជួយសហការគ្នាចាខ្ញុំជួយអ្វីមួយគឺពូជួយគ្នាគឺធ្វើម៉េចតំណាងវិជ្ជាគ្នាសូមឲ្យពូនឹងជួយឲ្យភូមិឃុំរបស់យើងរីកចម្រើនកុំឲ្យថាំងបានឡើងបានមកពីកៅអីហើយហេតុអីបានតែភូមិឃុំនៅដែរព្រោះបងើបកាគឺខ្ញុំអត់ព្រមទេចាគឺខ្ញុំឲ្យសហការគ្នាអត់មានការរើសអើងអីទាំងអស់គឺជួយអភិវឌ្ឍភូមិឃុំអរគុណច្រើនបងស្រីអឺជាចុងក្រោយសូមលោកស្រីលោកស្រីបន្តិចមកអរពេលមកសំណពរទៅកាន់នេះរបស់បានធ្វើយ៉ាងម៉េចអស់ស្ត្រីកានចាចាអរគុណជួយស្ត្រីបន្តចាចាអរគុណណាស់តាមដែលយើងឃើញឯកសារថ្មីថ្មីចាចាឃើញថារាជរដ្ឋាភិបាលលោកបានចិត្តគិតដល់ណាស់ខ្លាំងណាស់មែនតែនហ្មងចាហើយតែជាសំណពរខ្ញុំមិនចង់បានឃើញតែជារឿងឯកសារហ្នឹងហ៎បានមេត្រានេះមេត្រានោះល្អអត់ខ្សោះយុទ្ធសាស្ត្រនេះយុទ្ធសាស្ត្រនោះល្អអត់ខ្សោះចាប៉ុន្តែចាសុំមេត្តាធ្វើការអនុវត្តចាធ្វើការអនុវត្តយកអាទ្រឹស្ដីនឹងយកមកផ្សារភ្ជាប់ជាមួយនឹងការអនុវត្តហើយយើងធ្វើការអនុវត្តហើយយើងចាប់ផ្ដើមវាតម្លៃនឹងតាមដានមើលណាតាមដានមើលនឹងវាតម្លៃថាតើអាការអនុវត្តដែលលើទ្រឹស្ដីដែលយើងមានហើយនេះបានប៉ុណ្ណាហើយជាប្រចាំបើមិនទាន់បានល្អគ្រប់ដប់អញ្ចឹងថែមទៀតអញ្ចឹងណាចាអញ្ចឹងហើយដែលខ្ញុំចាំសំណពរថាឯកសារថ្មីថ្មីដែលខាងរាជរដ្ឋាភិបាលលោកចេញហ្នឹងលោកមេតាយកទៅអនុវត្តចាហើយសង្ឃឹមជឿជាក់ថាលោកនឹងអនុវត្តឲ្យបានល្អប្រសើរហើយមួយទៀតដែរចង់ជឿនាយបាល់ទៅខាងគណៈបកនយោបាយលោកមេតាគិតរឿងនឹងឲ្យបានច្រើនចាមិនមែនមានតែទ្រឹស្ដីនៅក្នុងខាងរដ្ឋាភិបាលបើគណៈបកនយោបាយអត់ដាក់ក៏អត់ទៅ